បញ្ហានៃការរំលាយសហគមន៍ផលិតអំបិលកំពតកែបរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មនឹងក៏ហៅប្រជុំបន្ទាន់នៅសប្តាហ៍ក្រោយនៅសប្តាហ៍ក្រោយនេះរដ្ឋមន្ត្រីឧស្សាហកម្មនិងសិប្បកម្មនឹងបើកកិច្ចប្រជុំបន្ទាន់មួយជាមួយនឹងសហគមន៍ផលិតអំបិលនៅខេត្តកែបនិងកំពតដើម្បីដោះស្រាយទៅនឹងបញ្ហារបស់សហគមន៍មួយនេះក្រោយបានប្រកាសថានឹងត្រូវរំលាយនៅចុងខែមីនានេះថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្នុងស្រុកលោកអ៊ុំសុថាអ្នកនាំពាក្យក្រសួងឧស្សាហកម្មនិងសិប្បកម្មបានឲ្យដឹងថាក្រសួងបានទទួលលិខិតពីសហគមន៍ផលិតអំបិលកំពតកែបរួចហើយអំពីការស្នើសុំរំលាយសហគមន៍នេះប៉ុន្តែមិនបានបញ្ជាក់អំពីមូលហេតុជាក់លាក់នោះទេលោកបានអះអាងថាលោកទេសរដ្ឋមន្ត្រីចោមប្រសិទ្ធរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មនឹងបើកកិច្ចប្រជុំជាមួយនឹងមន្ត្រីខេត្តទាំងពីរនេះដើម្បីពិនិត្យមើលបញ្ហាប្រឈមនិងស្វែងរកដំណោះស្រាយសូមបញ្ជាក់ផងដែរថាសហគមន៍ផលិតអំបិលកំពតកែបបានដំណើរការអស់រយៈពេល15ឆ្នាំមកហើយដែលមានស្រែអំបិលជាង 4,600 ហិកតានៅក្នុងខេត្តកំពតនិងខេត្តកែបដោយមានសមាជិកចំនួន200គ្រួសារការឈានទៅដល់ការរំលាយសហគមន៍នេះត្រូវបានលោកអ៊ុំឈុនប្រធានរដ្ឋបាលសហគមន៍អ្នកផលិតអំបិលកំពតកែបបានឲ្យដឹងថាគឺដោយសារតែកសិករផលិតអំបិលមួយចំនួនមិនចង់បន្តការផលិតអំបិលរបស់ខ្លួនជាបន្តទៅទៀតលោកអ៊ុំឈុនថាតាមលក្ខខណ្ឌសហគមន៍មួយអាណត្តិមានរយៈពេល5ឆ្នាំម្ដងដើម្បីប្រជុំរើប្រធានក្រុមប្រឹក្សាពិបាលនិងការចុះកិច្ចសន្យាថ្មីជាមួយនឹងអ្នកផលិតអំបិលប៉ុន្តែអាណត្តិទី3នេះគឺបានផុតតាំងតែពីខែកញ្ញាឆ្នាំ2018មកម្ល៉េះដោយការនោះខាងសហគមន៍បានធ្វើមហាសន្និបាតនិងរៀបចំកិច្ចសន្យាថ្មីដើម្បីបន្តអាណត្តិតែមានកសិករដែលជាអ្នកផលិតអំបិលប្រមាណតែ 70% ប៉ុណ្ណោះបានចូលរួមនិងមាន 30% ទៀតមិនចូលរួមបន្តការផលិតជាមួយនឹងសហគមន៍ទីនោះទេដូច្នេះហើយទើបក្រុមប្រឹក្សាពិបាលសហគមន៍សម្រេចថានឹងរំលាយសហគមន៍អ្នកផលិតអំបិលនេះនៅត្រឹមដំណាច់ខែមិនិនាឆ្នាំនេះតែម្ដង